ខាងក្រោមនេះជាមូលដ្ឋានគ្រឹះសម្រាប់រៀន PowerPoint ដោយខ្លួនឯងដែលរៀបចំជាជំហានសាមញ្ញងាយស្រួលយល់ជំហានទី1ធ្វើចិត្តឲ្យស៊ាំនឹងស្គាល់ផ្ទៃទៅធ្វើការ 1. បើកកម្មវិធី PowerPoint ហើយចាប់ផ្ដើមជាមួយបទបង្ហាញទេ Blank Presentation 2. ស្គាល់ផ្ទៃទៅធ្វើការ Slides pane ផ្នែកខាងឆ្វេងសម្រាប់មើលនិងរៀបចំ slide ទាំងអស់ Slide area ផ្នែកកណ្ដាលជាកន្លែងសរសេរនិងបន្ថែមធាតុផ្សេងទៅលើ slide បច្ចុប្បន្ន Notes pane ផ្នែកខាងក្រោមសម្រាប់សរសេរចំណាំសម្រាប់អ្នកនិយាយ Notes Ribbon ផ្នែកខាងលើដែលមាន tab និងពាក្យបញ្ជាទាំងអស់ដូចជា Home, Insert, Design ជាដើមជំហានទី2ការបង្កើតនិងរៀបចំ Slides 1. បន្ថែម slide ថ្មីទៅ Home tab New slide អ្នកអាចជ្រើសរើស Layout ប្លង់ផ្សេងដូចជា slide ចំណងជើង slide ចំណងជើងនិងមាតិកា slide រូបភាព2ជាដើម 2. ធ្វើការលើអត្ថបទបន្ថែមអត្ថបទគ្រាន់តែចុចលើ text box ហើយចាប់ផ្ដើមសរសេរផ្លាស់ប្ដូរពុម្ពអក្សរទំហំពណ៌ជ្រើសរើសអត្ថបទរួចប្រើពាក្យបញ្ជានៅក្នុង Home tab គន្លឹះកុំបញ្ចូលអត្ថបទច្រើនពេកប្រើចំណុចគន្លឹះ bullet points នឹងធ្វើឲ្យវាខ្លីច្បាស់ជំហានទី3ធ្វើឲ្យ slide ស្អាតដោយការបន្ថែមធាតុផ្សេងទៅ insert tab ដើម្បីបន្ថែមធាតុទាំងនេះ 1. រូបភាព pictures បន្ថែមរូបភាពពីកុំព្យូទ័ររបស់អ្នកបន្ទាប់ពីបញ្ចូលអ្នកអាចកាត់ crop ឬផ្លាស់ប្ដូរទំហំរូបភាពបាន 2. រាង shapes បន្ថែមប្រអប់ព្រួញរង្វង់ដើម្បីរំលេចចំណុចសំខាន់ 3. តារាង table និងត្រាប់តាង chart ល្អសម្រាប់បង្ហាញទិន្នន័យឬការប្រៀបធៀប 4. វីដេអូ video ឬសំឡេង audio ធ្វើឲ្យបទបង្ហាញរបស់អ្នកកាន់តែគួរឲ្យចាប់អារម្មណ៍ជំហានទី4រចនាបថ design និងប្លង់ slide layout 1. ជ្រើសរើសរចនាបថ theme ទៅ design tab ហើយជ្រើសរើស theme ដែលអ្នកចូលចិត្តរចនាបថនឹងផ្លាស់ប្ដូរពណ៌ពុម្ពអក្សរនិងផលប៉ះពាល់ផ្ទៃខាងក្រោយសម្រាប់បទបង្ហាញទាំងមូលរបស់អ្នក 2. ប្លង់ slide layout ចុចកណ្ដុរស្ដាំលើ slide នៅក្នុង Slides pane ហើយជ្រើសរើស layout ដើម្បីផ្លាស់ប្ដូររចនាសម្ព័ន្ធនៃ slide នោះជំហានទី5បន្ថែមចលនានិងការផ្លាស់ប្ដូរ Animations Transitions 1. ការផ្លាស់ប្ដូរ Transitions នេះគឺជាផលប៉ះពាល់នៅពេលអ្នកផ្លាស់